បាទបងប្អូនបាទអឺអេបាទ475បងប្អូនបាទអេ475បងបងប្រុសបងស្រីបាទមកវិញណាបងមកវិញបាទភ្នំបាទអស់បាទអស់សង្ឃឹមមកលេងបងប្អូនបាទអស់សង្ឃឹមមកលេងថាសង្គ្រោះលេងបានហើយគាត់ទិញបាទគាត់ទិញមាននៅបាយនៅទនីអត់តែទិញដល់ឥឡូវមកទនីនេះទនីតែតែមួយឆ្នាំឥឡូវយើង2ឆ្នាំហើយហូតទនីហូតទនីរបស់គេបាទហូតទនីរបស់គេហើយបាទហូតទនីរបស់គេចឹងមកគេបាទកន្លែងរើនំឃើញតែតែកន្លែងគេទិញគេអត់ទេគេគាត់ថាគាត់ថាឲ្យមករើកន្លែងដុកទ័រហ្នឹងបាទគាត់ថាឲ្យមករើកន្លែងដុកទ័រហ្នឹងទៅបាទហ្នឹងហើយជួយឲ្យអរគុណបាទអរគុណអ្នកលក់ដែលជួយប្រាប់បាទអរគុណអ្នកលក់ដែលជួយប្រាប់បាទគាត់មកដល់ត្រង់កន្លែងតែម្ដងអញ្ចឹងអរគុណបាទបាទមកធ្វើភ្លាមយកភ្លាមបងប្អូនបាទចាអរគុណច្រើនអានិកាតន្ត្រីនៅបាភ្នំបាទនិកាតន្ត្រីនៅបាភ្នំបងគាត់និយាយរូបដរអកមែនខ្ញុំអស់សង្ឃឹមមកលេងតែជួបគាត់អស់សង្ឃឹមហ្នឹងបាទបាទអស់សង្ឃឹមហ្នឹងណាបងប្អូនបាទអស់សង្ឃឹមតែឥឡូវមកដល់លោកទៅអកបាទសង្គ្រោះបានភ្លាមបាទអត់មានពីអីមានពីអរគុណបាទចឹងមកតែហេងបងមក475នៅតែដុកទ័រអបាទសង្គ្រោះភ្លាមភ្លាមបងប្អូនមកខូចខួរក្បាលណាបាទកម្រិតធ្ងន់ផងបាទអរគុណ